រៀនដោះលែងខ្លួនឯងនៅម្នាក់ម្នាក់នៅពេលណាដែលយើងប្រឈមមុខជាមួយនឹងបញ្ហាច្រើនចាការដែលយើងចាក់ stress ច្រើនហើយអ្វីដែលសំខាន់យើងមិនដែលដោះលែងខ្លួនឯងយើងអោបអសោបរឿងគ្រប់យ៉ាងចូលមកក្នុងជីវិតនេះក៏សបញ្ជាក់ឲ្យយើងឃើញថាជីវិតរបស់យើងមានភាពលំបាកជីវិតរបស់យើងអឺមានបន្ទុកធ្ងន់ខ្លាំងមែនតើបងប្អូនត្រូវចាំណាបន្ទុកណាដែលយើងមិនត្រូវຕົកក្នុងចិត្តគឺយើងត្រូវតែទម្លាក់ចោលបើបងប្អូនអត់ទម្លាក់ចោលទេចាអត់ទម្លាក់ទុកចោលទេបងប្អូនប្រកាសណាស់ចានឹងជួបរឿងមួយដែលអត់ល្អចាបងប្អូននឹងជួបរឿងមួយដែលសោកសៅសម្រាប់ខ្លួនឯងពីព្រោះបងប្អូនដឹងអត់មនុស្សយើងម្នាក់ម្នាក់ចាគឺមកទៅទេទៅវិញក៏ទៅទេតែហេតុអីយើងត្រូវអោបទុកចាតើហេតុអីយើងត្រូវរក្សាអាទុកនៅក្នុងចិត្តចានៅពេលដែលយើងមានអាទុកនៅក្នុងចិត្តយើងរមែងតែងតែជួបរឿងមួយ គឺជារឿងដែលមិនសមប្រកបជាមួយនឹងជីវិតរបស់យើងទេចាហេតុអីគឺយើងត្រូវរក្សាទុកហ្នឹងនៅក្នុងខ្លួនព្រោះមនុស្សម្នាក់នេះដឹងហើយថាទុកហ្នឹងវាទុកទៅវាអត់ចំណេញសោះចាហេតុអីចេះតែទុកទុកហ្នឹងនៅក្នុងខ្លួនចាធ្លាប់គិតចឹងអត់ចាអឺខ្ញុំគិតថាបងប្អូនជាទូទៅបងប្អូនគឺធ្លាប់គិតហ្មងចាពីព្រោះមនុស្សយើងដែលមានទុកវាសម្បូរទៅដោយមុខអត់ស្អាតមុខមើមុខក្តៅក្រហាយចាអ្នកដែលចូលមកក្នុងជីវិតមានអារម្មណ៍ថាគេជាមនុស្សម្នាក់ដែលធុញទ្រាន់នៅក្នុងជីវិតយើងត្រូវអត់ចាអញ្ចឹងអាលំហនៃទុករបស់យើងកាន់តែហូរចូលមកពេលដែលទុកហូរចូលមកកាន់តែច្រើនជីវិតរបស់យើងវាប្រៀបបីដូចជាចាបន្លា100បន្លាតែហុំព័ទ្ធជាមួយនឹងជីវិតរបស់យើងណាហើយនៅពេលណាដែលយើងរៀនដោះលែងខ្លួនឯងពីទុកបានអាស្រ័យទៅលើខ្លួនឯងទេចាអាស្រ័យទៅលើយើងយើងហ៊ានដោះលែងវាឬក៏អត់ទេចាអញ្ចឹងជីវិតរបស់មនុស្សម្នាក់ម្នាក់គឺអត់ដូចគ្នាទេចាអញ្ចឹងទុកណាដែលមិនសមប្រកបយើងប្រឡែងចោលហើយបើសិនជាទុកណាវារឹតតែធ្វើឲ្យជីវិតរបស់យើងរំបាករ៉ាំរ៉ៃណាគ្នារឹតតែត្រូវកាត់ទុកនោះចោលជាដាច់ខាតចាជីវិតរបស់មនុស្សម្នាក់ម្នាក់វាមិនធំធេងទេ វាមិនអស្ចារ្យទេប៉ុន្តែមានន័យជីវិតរបស់មនុស្សម្នាក់ម្នាក់ចេះមិនអឺប្រកាសថាគ្រប់យ៉ាងត្រូវតែដើរតាម flow អីអីអីទេត្រូវតែដើរតាមគោលដៅរបស់យើងដែលបាញ់សេតណាមនុស្សយើងណានៅពេលណាកាន់តែដើរតាមគោលដៅរបស់ខ្លួនឯងណាពេលដែលយើងដាក់គោលដៅអីមួយពេលដែលគោលដៅនឹងដាក់ទៅវាអត់បានណាមនុស្សរបស់យើងគឺមានទុកចានេះមានទុកអញ្ចឹងបើគោលដៅណាដែលយើងដាក់ឲ្យមិនបានអ្នកនរគ្នាប្រឡែងទៅហើយក៏កុំមានអារម្មណ៍ថាសោកសៅថាហេតុអីនៅខ្ញុំធ្វើអត់បានចាហេតុអីអឺខ្ញុំអឺខ្វះចំណុចត្រង់ណាណោះធ្លាប់ដល់គិតចឹងហ៎ត្រឡប់មកវិញអ្នកដែលវ័យខ្ទង់30ឆ្នាំជាងជាវ័យដែលគិតច្រើនជាវ័យដែលត្រូវមើលថែខ្លួនឯងច្រើនចាហើយអ្វីដែលយើងអាចធ្វើបានបងប្អូនធ្វើទៅចាតែបើថាគិតទៅថាវាធ្វើអត់បានទេប្រឡែងវាចោលទៅចាព្រោះកុំនាំទុកមនុស្សយើងណាចារស់ដោយសារខ្លួនឯងរស់បានដោយសារខ្លួនឯងរស់មិនបានក៏ដោយសារខ្លួនឯងដែរមនុស្សយើងចាត្រូវការបំផុតទឹកចិត្តខ្លួនឯងកម្លាំងចិត្តអាការមានខ្លួនឯងជាកម្លាំងចិត្តនេះណាអ្នកគ្នាដើរទៅមុខបានលឿនមែនតើចាតែអ្នកគ្នាអត់មានអាកម្លាំងចិត្តនៅក្នុងខ្លួននេះគឺយើងពិបាកចាពិបាកគឺយើងពិបាកក្នុងការដើរទៅមុខចាគឺយើងពិបាកមានផ្លូវទៅមុខខ្លាំងមែនតើហើយយើងអាចដោះទុកបានអាស្រ័យទៅលើខ្លួនយើងថាយើងសុកចិត្តប្រឡែងចោលអត់ប្រឡែងហ្នឹងព្រោះថាលុយដែល1លានដុល្លារនៅកណ្ដាលមុខឧទាហរណ៍ណាចាមិនដែលកាន់លុយ1លានដុល្លារឧទាហរណ៍លុយ1លានដុល្លារនៅពីមុខប៉ុន្តែវាមានឧបសគ្គច្រើនខ្លាំងមែនទែនចាដល់ពេលខ្លះអាពេលដែលយើងគិតទៅវាអាចនឹងបាត់បង់អីមួយនៅដែលបាត់បង់យើងណាបាត់បង់ជីវិតណាអ្នកគ្នាប្រឡែងនឹងចោលយេដល់ពេលអ្នកគ្នាប្រឡែងអា1លានដុល្លារនឹងចោលអ្នកគ្នានឹងទទួលបានផ្លូវមួយការសម្រេចចិត្តមួយយ៉ាងច្បាស់ថាអូនេះហើយគឺជាជីវិតពិតចាហ៊ានប្រឡែងអីដែលមិនមែនជារបស់យើងអា1លានដុល្លារហ្នឹងវាមិនមែនជារបស់យើងកាលណាដែលយើងប្រឡែងអា1លានដុល្លារមិនមែនជារបស់យើងនឹងបានណាអ្នកគ្នាចាសក់គឺមកហ្មងពីព្រោះអីយើងប្រឡែងអស់ហើយចាអាទុកហ្នឹងណាប្រឡែងអស់ហើយចាអញ្ចឹងសុកហ្នឹងវារួមមកហើយ។